សួស្ដីកំពុងញ៉ាំអីហ្នឹងយើងកំពុងញ៉ាំកាហ្វេ Goros កាហ្វេនេះមានជាតិកាហ្វេក្រាស់ហើយឈ្ងុយចឹងបានជាមានក្លិនឈ្ងុយជាងកាហ្វេខ្ញុំញ៉ាំញ៉ាំកាហ្វេ Goros វិញរសជាតិឆ្ងាញ់ផលិតនៅសិង្ហបុរីខ្ញុំស្រឡាញ់ភារកិច្ចខ្ញុំព្រោះគាត់ឆុងកាហ្វេបានឆ្ងាញ់ចាប់ពីពេលនេះខ្ញុំនឹងញ៉ាំតែកាហ្វេ Goros ដែរអញ្ចឹងស្វាមីរបស់ខ្ញុំនឹងរត់តែស្រឡាញ់ខ្ញុំកាហ្វេ Goros កាហ្វេគុណភាពខ្ពស់ពីប្រទេសសិង្ហបុរី